មានកម្ពស់ខុសៗគ្នាចម្ងាយដែល sensor ចាប់គឺស្ថិតនៅតំបន់ជាក់លាក់ណាមួយចំពោះពណ៌របស់ object មិនប៉ះពាល់ដល់ដំណើរការនៃការចាប់របស់ sensor ទេ